ទៅលក្ខណ្ឌមួយមួយដកខាត់នេះមួយមួយយកធ្វើមិនលឿនថ្ងៃថតចង់ណាបើមិនយើងតែធ្វើអត់ធ្វើអូទីអូទីបាទហើយខ្ញុំថាថ្ងៃត្រេកឲ្យតែទៅទៀតអត់ថាវីដេអូហ្នឹងត្រេកឲ្យដល់អាប់មួយមិនបែកទី Intern is for a bump.